បាទសូមគោរពជម្រាបសួរដល់បងប្អូនទាំងគ្នាជាទីគោរពរាប់អានបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការដំឡើង Windows បាទចំពោះ tablet ឬក៏ការដំឡើង Windows ដោយយើងមិនមាន bootable CD ឬក៏ USB បាទអញ្ចឹងយើងគ្រាន់តែមាន file ដំឡើង Windows ហើយមិនបាច់មាន file boot ក៏បានដែរយើងអាចដំឡើងបានបាទទាំងក្នុង tablet ឬក៏ទាំងនៅក្នុង desktop laptop អីទាំងឡាយបាទអញ្ចឹងខ្ញុំនឹងបង្ហាញបច្ចេកទេសនេះដល់បងប្អូនបាទអញ្ចឹងទី1បងប្អូនទៅចូលទៅក្នុងបើសិនជាបងប្អូនដំណើរការនៅក្នុង Windows 8បងប្អូនចូលនៅក្នុង setting បាទហើយយក change PC setting ទៅវាមកបាទអញ្ចឹងបន្តមកទៀតគឺយើងយក update and recovery បាទយើងយក option នេះមកខ្ញុំ click ទៅលើវាបាទក្រោយពីយើង click ទៅលើ update and recovery ហើយយើងយក recovery បាទ recovery ហើយយើងយកកន្លែង advanced startup នេះយើងចុចយកពាក្យថា restart now បាទ restart now បាទនៅពេលនោះ Windows វានឹង log off យើងហើយវានឹងទាញចូលទៅក្នុងអឺ option ជាច្រើនដែលយើងជ្រើសបាទនៅពេលនេះយើងជ្រើសយក troubleshoot បាទ click ទៅលើវាបាទហើយបន្តមកទៀតយើងយក advanced option click ទៅលើ advanced option បាទហើយនៅចុងក្រោយគឺយើងរើសយក command prompt បាទអញ្ចឹងយើងអាច run file ដំឡើងនៅក្នុង command prompt យើង click ទៅលើវាមកបាទអញ្ចឹងសូមបញ្ជាក់ជូនផងដែរថា file របស់យើងសម្រាប់ដំឡើងហ្នឹងបងប្អូនត្រូវតែទុកនៅក្នុង drive បាទដែលជាមិនមែនជា drive ដែលយើងត្រូវដំឡើងឧទាហរណ៍បើយើងដំឡើងនៅក្នុង drive C បើយើងតម្លើងនៅក្នុង drive C អញ្ចឹងយើងត្រូវតែមាន removable disk មួយផ្សេងឬក៏យើងមាន drive D ឬក៏ drive E ផ្សេងទៀតដើម្បីអាចយកមកតម្លើងបានអញ្ចឹងដូចនៅក្នុង computer របស់ខ្ញុំនេះគឺវាមានdrive E ដែលខ្ញុំបង្កើតដើម្បីខ្ញុំដាក់ file តម្លើង Windows នៅក្នុងនោះបាទអញ្ចឹងបញ្ជាក់ឡើងវិញថាបងប្អូនត្រូវតែមាន disk drive ផ្សេងមួយទៀតគឺអាចជា drive D ឬក៏ drive E ឬក៏ drive F ជា movable បាទ OK អញ្ចឹង command prompt បញ្ចេញដល់នេះវានឹងបញ្ជាក់យើងអំពី user នៃ computer ដែលយើងចង់ start command prompt ហ្នឹងអញ្ចឹងគឺយើង log ចូលក្នុង user របស់យើងមកឧទាហរណ៍ user របស់ខ្ញុំយកចេតនា OK តោះនេះបងប្អូនវាយ password OK វាយ password របស់យើងរបស់ computer យើងចូលមកហើយយើងចុច continue បាទ OK នៅពេលនោះវានឹងចេញ command prompt ឲ្យយើង OK ដោយសារតែអឺ Win computer របស់ខ្ញុំហ្នឹងគឺមាន drive E មួយទៀតមកខ្ញុំបានបង្កើតហើយដូច្នេះយើងទីមួយយើងចូលទៅកាន់ drive E របស់យើងដែលយើងប្រើអក្សរ E ណាចុច2មក OK ហើយយើងចុច enter press enter OK នៅពេលនោះវានឹងដំណើរការដល់ drive E របស់យើងហើយអញ្ចឹងបងប្អូនអាច check file check folder នៅក្នុង drive បានឧទាហរណ៍ថានៅក្នុង drive E របស់ខ្ញុំហ្នឹងខ្ញុំមានអឺ folder មួយឈ្មោះថា boot អញ្ចឹងខ្ញុំវាយចូល folder boot របស់ខ្ញុំមក cd into OK boot បាទអញ្ចឹងវាអាចចូលទៅ folder boot របស់ខ្ញុំឬក៏ folder ផ្សេងផ្សេងផ្សេងបន្តទៀតបាទអញ្ចឹងខ្ញុំត្រឡប់ទៅក្នុង drive D វិញ drive E វិញសំទោសបាទអញ្ចឹងយើងចូលនៅក្នុង drive E មានន័យថា file ដំឡើងរបស់យើងនោះគឺនៅក្នុង drive E ផ្ទាល់តែម្ដងវាអត់ចូលនៅក្នុង folder ណាមួយទេបាទអញ្ចឹងយើងវាយ drive E ហើយយើងចាប់ផ្ដើមចុចទៅរក file ដែលយើងត្រូវដំឡើងនៅ file setup របស់ Windows បាទយើងចុច file setup ហើយយើងចុច enter បាទនៅពេលដែលខ្ញុំ click enter នៅពេលនោះ Windows នឹងចេញដំណើរការឲ្យយើងដើម្បីដំឡើង Windows បាទចេញផ្ទាំងសម្រាប់ដំឡើងនេះតែម្ដងអញ្ចឹងបងប្អូនអាចដំឡើងតាមនីតិវិធីធម្មតាអញ្ចឹងខ្ញុំបង្ហាញបន្តិចទៀតថាយើងអាច format ទៅលើ disk ទៅលើអីបានទៀតផងបាទអញ្ចឹងយើងរើសធម្មតាជាងមកហើយចុច next បាទយើងចុច install បាទនៅពេលនោះ Windows start up របស់យើងចាប់ផ្ដើមធ្វើការដំឡើងនៅ Windows ធ ថ្មីស្រឡាងបាទយើងអាចតម្លើងនៅ Windows ថ្មីស្រឡាងមិនមែនយើង upgrade ឬក៏នេះទេហើយបញ្ជាក់ជូនថាយើងអត់បានប្រើbootable CD ទេគឺយើងប្រើ D ធម្មតាអញ្ចឹងឧទាហរណ៍ថាឥឡូវបើសិនជាfile Windows នោះទាមទារkey បើយើងបាន key ដែលយើងមានចូលទៅបាទសម្រាប់ Windows 8របស់ខ្ញុំនេះខ្ញុំមាន key OK OK អញ្ចឹងឧទាហរណ៍ថាខ្ញុំមាន key អញ្ចឹងមកហើយខ្ញុំចុច next បាទ OK យើង accept term មកហើយយើងចុចនេះបន្ត OK ត្រង់នេះវាឲ្យ upgrade ហើយនឹង custom install យើងយក custom install OK បាទបងប្អូនឃើញទេដល់ត្រង់ចំណុចនេះគឺវាមានoption ជួយឲ្យយើង format នៅ partition របស់យើងបានអញ្ចឹងបងប្អូនអាចលុប partition ណាមួយបាទប៉ុន្តែបញ្ជាក់ថាប្រយ័ត្នលុបប៉ះជាមួយនឹង removable បងប្អូនឧទាហរណ៍ថាមិញខ្ញុំដាក់ drive នៅក្នុង drive partition 3អញ្ចឹងមកអញ្ចឹងប្រយ័ត្នទៅលុបអាហ្នឹងវាអត់មាន file សម្រាប់តម្លើងទេបាទអញ្ចឹងយើងទៅតម្លើងនៅក្នុង drive partition 2អញ្ចឹងទៅបាទយើង select វាយើង format យើងអីហើយយើងចុច next មកហើយជាការចាប់បាទអញ្ចឹងសូមបញ្ជាក់ថាយើងអាចតម្លើងដោយមិនបាច់ប្រើ bootable DVD ឬក៏ USB អីទេគឺយើងប្រើតាម command prompt នេះអញ្ចឹងសង្ឃឹមថាអាចនឹងជួយបងប្អូនក្នុងការតម្លើងជាពិសេស tablet បាទ tablet បងប្អូនពិបាកក្នុងការ boot ពី USB flash ជាពិសេស board ដែលប្រើ UEFI ហ្នឹងគឺពិបាកមែនទែនអញ្ចឹងបងប្អូនអាចប្រើតាមវិធីសាស្ត្រងាយមួយនេះបាទអាចទាញចូលទៅដល់ការដំឡើងជា fresh and clean install បាទអញ្ចឹងការបង្ហាញរបស់ខ្ញុំសូម។